បាទជានំបងសូមគោរពលោកតាលោកយាយលោកពូអ្នកមីងទាំងអស់ដែលមានវត្តមាននៅទីនេះក៏ដូចគោរពលោកស្រីបងប្អូនក្រុមការងារទាំងអស់គ្នាបាទខ្ញុំបាទជាមិត្តអង្គមរតានសពថ្ងៃបម្រើការងារនៅទីប៉ែតថេវីខេត្តកំពង់ធំនិងទីប៉ែតមិត្តភាពអំពីចិនខេត្តកំពង់ធំហើយខ្ញុំមកទីនេះគឺសហការជាមួយខាងអង្គការឯកសារកម្ពុជាដើម្បីចុះឆែកសុខភាពអធមជូនដល់លោកតាលោកយាយដែល ធ្លាប់រស់នៅក្នុងការសម័យរបបផ្នែកកហោហើយក្នុងការការពិនិត្យពិគ្រោះបឋមរយៈពេល2ថ្ងៃកន្លងមកនេះខ្ញុំសង្កេតឃើញថាលោកតាលោកយាយភាគច្រើនមានបញ្ហាជំងឺតាក់ទងនឹងបញ្ហាកម្ចាស់ពវៀននិងជំងឺផ្សេងៗមួយចំនួនទៀតតែមានលោកជាមន្ត្រីអ្នកទេគាត់នឹងបកស្រាយបន្តសម្រាប់ខ្ញុំដំបូងនេះគឺខ្ញុំសូមបញ្ជូនបកស្រាយបច្ចុប្បន្នអំពីបញ្ហាជំងឺកម្ចាស់ពវៀនជូនដល់លោកតាលោកយាយ ជំងឺនេះគឺជាជំងឺមួយដែលយើងព្យាបាលហើយជាទូទៅអាចនឹងរើឡើងមកវិញកត្តាដែលអាចនឹងធ្វើឲ្យយើងរើឡើងមកវិញឈឺឡើងមកវិញគឺមានដូចជាទី1តើកើតនឹងរបបអាហាររបស់យើងកាលណាដែលយើងបរិភោគអាហារមិនបានត្រឹមត្រូវគឺធ្វើឲ្យរើឡើងមកវិញរបបអាហារដែលច្រើនតែធ្វើទុកឲ្យរើឡើងមកវិញមានដូចជារបបអាហារដែលមានជាតិកាស់ច្រើនជាតិកាស់គឺសំដៅដល់សញ្ជាតិជាតិវិញជាតិដែលកោះមកយើងមានចាល់កាស់ឡើងមកហ្នឹងណា ពេលចំពោះអាហារវិញដូចជាស្ទឹងបារាំងស្ទឹងអីហ្នឹងក៏មានជាតិជាច្រើនបើសិនយើងបរិភោគច្រើនលើកម្រិតលើអីនឹងអាចធ្វើឲ្យរើឡើងមកវិញទី2ចិត្តអកលហល់អកលហ្នឹងគឺស្រាលនឹងឯងបើសិនយើងបរិភោគច្រើនលើកម្រិតលើពីអ្វីចំនួនដែលខ្លួនយើងត្រូវការក៏ធ្វើឲ្យរើឡើងវិញដែរមួយទៀតតើនឹងកត្តារស់នៅមួយទៀតគឺការគិតស្រេសកាលណាយើងស្មុគស្មាញគិតច្រើនពេកអត់លក់ គឺធ្វើឲ្យចិត្តអសិទ្ធនៅក្នុងកាពះយើងចាញ់មកច្រើនក៏ធ្វើឲ្យរើឡើងមកវិញដូចគ្នាហើយកត្តាចុងក្រោយមួយទៀតតើនឹងការបរិភោគថ្នាំជាទូទៅបើសិនយើងមានជំងឺឈឺអីមួយគួរតែទៅជួបវេជ្ជបណ្ឌិតគ្រូពេទ្យមួយក៏អ្នកតាសេវាសុខភាពដែលនៅចិត្តបំផុតពីគ្រូដើម្បីយើងដឹងអំពីផលវិបាកបរិភោគថ្នាំតាមការប្រើប្រាស់ថ្នាំក្នុងកម្រិតអណ្ណា យើងមិនអាចទិញថ្នាំតានិងទិញតាមចិត្តចង់យើងយកទៅព្យាបាលទេព្រោះថ្នាំវាផ្ដល់ផលវិបាកបងវាជាពិសេសគឺតើតើនឹងកាពះនឹងឯងតែយើងលេបខុសកម្រិតថ្នាំខុសចែកទេថ្នាំនឹងធ្វើឲ្យទុកធ្វើឲ្យគេថាពុលដល់កាពះនឹងធ្វើឲ្យឈឺឆ្អល់ឡើងមកវិញហើយអ្វីសំខាន់មួយទៀតចុងក្រោយនឹងការបុកបរិភោគអាហារបានទៀងទាត់ការណាយើងបរិភោគអាហារអត់បានទៀងទាត់ខុសម៉ោងខុសពេលវេលា ដូចជាអាហារដែលយើងបរិភោគអាហារថ្ងៃត្រង់ខុសតែម៉ោង12ឬមួយម៉ោង11យឺគឺត្រូវបរិភោគបានទៀងទាត់បើតាំងជាអាចគឺកុំឲ្យល្អៀងម៉ោងព្រីច្រើនតាមណាល្អៀងម៉ោងព្រីច្រើនក៏ធ្វើឲ្យបញ្ហាកាពះរើឡើងវិញដែរហើយចំពោះអាហារដែលយើងគួរបរិភោគជំនួយដើម្បីធ្វើឲ្យកាពះយើងមានសុខភាពល្អទៅធ្វើទុកមានដូចជាទឹកដោះគោទឹកដោះគោគឺល្អច្រើនមែនតើយើងអាចផឹកក្នុងកម្រិត 2-3 ថ្ងៃអីមកបងមួយថ្ងៃអីបងក៏វាជួយសម្រួលដល់សុខភាពផ្ទះយើងកុំឲ្យចេះតែរើធ្វើទុកឡើងមកវិញកុំឲ្យយើងមានបញ្ហាគេងមិនលក់ព្រោះកាលណាដាក់ផ្ទះយើងធ្វើទុកខ្លាំងក៏ធ្វើយើងគេងមិនលក់បាយអត់បានសុខភាពរបស់យើងក៏ខ្សោយទៅតាមនឹងដែរពីព្រោះកាលណាយើងបរិភោគបានតិចខ្លួនយើងវាខ្វះអាហារូបត្ថម្ភចិញ្ចឹមទាំងវីតាមីនទាំងជាតិកាបូហៃដ្រេតតាធាតុខ្លាញ់មួយចំនួនដែលជួយដល់ក្នុងសុខភាពយើង